និយាយ ចុះមកដើម្បី និយាយរឿងសកម្មភាព បាទបាទហ្នឹងហើយ និយាយរឿងសកម្មភាពគណៈកម្មការព្រំដែនគេមកដល់គេឈួរមើលសិនគេឈួរមើលឲ្យគេហៅនិយាយថាអ៊ំអ៊ំមកនេះអ៊ំមកនេះឲ្យអង្គុយខាងមុខគេថាអ៊ំហើយស្រុកខ្មែរមានច្បាប់ច្បាប់ជាតិច្បាប់អន្តរជាតិផែនទីធ្វើតាំងពីឆ្នាំប្រមាណឆ្នាំប្រមាណគេប្រាប់អញ្ចឹងហើយគេថាយ៉ាងទៀតគេថាយើងឆ្កាឆ្កាធ្វើតាំងពីដូនតាមែនប៉ុន្តែរឿងដីធ្លីស្អីស្អីចឹងគេថាមិនដឹងជារបស់គេមិនដឹងជារបស់យើងឥឡូវយើងមានផែនទីគេមកផលិតកំហឹងពួកខ្ញុំចឹង បាទរួចពួកខ្ញុំថាដីនេះពួកខ្ញុំធ្វើតាំងពីដូនតាមកពួកខ្ញុំមិនដឹងថាផែនទីត្រឹមណាទេប៉ុន្តែកម្ពុជាក្រមអស់ហើយភូមិផលភូមិក្អូកសិតតែភូមិខ្មែរមិនមិនមែនបាត់តាំងពីដូនតាខ្ញុំទេបាត់សម័យខ្ញុំនឹងទេខ្ញុំសូមផ្ដាំតលោកហោហោណាំហុងស្អីនោះគេផងហើយខ្ញុំមើលទូរទស្សន៍មើលទូរទស្សន៍លោកថាទៀត គាត់មិនជឿឲ្យចុះមក លោកថាយ៉ែលោកថា កុំនៅទេលើ ប្រជាពលរដ្ឋតំបន់នោះធ្វើនៅលើដីវៀតណាមចូលដីវៀតណាមខ្ញុំឮពាក្យនោះខ្ញុំមានកាភ្លើងចង់បាញ់ទូទស្សន៍នោះចោលទៀតខ្ញុំសូមប្រាប់ចាសូមប្រាប់ទៅលោកហូណាំហុងបង្ហោះវីដេអូនោះទៅឲ្យលោកហូណាំហុងមើលផងខ្ញុំឈ្មោះឆៃវ៉ាត់មើលច្បាស់លោកហូណាំហុងហើយលោកឯងថាប្រជាពលរដ្ឋចូលដីវៀតណាមឲ្យលោកឯងរៀនភាសាទៀតរៀនតាំងពីបឋមទៅភាសាទៀតឲ្យមើលប្រវត្តិសាស្ត្រថាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសខ្មែរណាដែលយក់ដីវៀតណាមបាន1មីលីម៉ែត្រដែរ មិនដែលបានទេ សូមផ្ដាំទៅលោកហោណាំហុងឲ្យឲ្យមើលប្រវត្តិសាស្ត្រម្ដងទៀតអាកុំចេះឲ្យធ្វើភ្លើពិបាកណាស់លោកហោណាំហុងបាទខ្ញុំខ្ញុំសូមផ្ដាំលោកហោណាំហុង ហើយហើយបងពេលដែលបងអឺអឺខាងគណៈកម្មការគេចុះមកអញ្ចឹងគេនិយាយអញ្ចឹងតើខាងប្រជាពលរដ្ឋបានឆ្លើយតបទៅនឹងគណៈកម្ម ពួក ការជួយ ពួកខ្ញុំថាអត់យល់ព្រម យល់ព្រមទេ ពួកខ្ញុំនៅដើរល្បាតទៅតាមផ្លូវដែលពួកខ្ញុំល្បាតរឿងដងគឺគឺពួកខ្ញុំល្បាតតាមនោះ ពួកគាត់អត់ឲ្យប្រជាពលរដ្ឋនាំដើរចោះជាំទេឲ្យនៅតាមចង្ការពួកនោះអត់ព្រមទេថាចាញ់បោកគេនាំគ្នាមកចោះជាំគេអត់ដើរតាមសោះដល់តែប្រជាជនមានស្អីថនមានអីយល់ឲ្យចាំថ្ងៃហ្នឹងប្រមូលប្រជាជនមកថាមានតែបបពុទ្ធិសិទ្ធមិនអាចជួយបានបើថាមិនដឹងដល់ណាសូមជួយអីមិនបានបានដែរក៏ឲ្យប្តឹងថាដល់ប្រទេសក្រៅគេជួយដឹងជួយ ឥ លឺ ឡូវនេះពួកខ្ញុំមកថ្ងៃនេះទី1គោលបំណងធំគឺពួកខ្ញុំចង់មកមើលឃើញទស្សនភាពជាក់ស្ដែងឥឡូវគោលបំណងដែលពួកខ្ញុំបាននាំគ្នាមកដល់គោលដៅហើយទី2ពួកខ្ញុំនឹងយកទុកកង្វល់របស់បងប្អូនក្នុងនាមប្រជាពលរដ្ឋខ្មែរ អានោះក៏ខ្មែរដែរ ដើម្បីទៅជួយទៅជួយតវ៉ា ហើយចុះបើយើងទុកព្រៃយ៉ាង ឲ្យរដ្ឋមន្ត្រីក្រសួងការបរទេសខ្មែរហៅនំហុងដោះស្រាយឡើងវិញជាពិសេសគណៈកម្មការព្រំដែនខ្មែរហើយយើងអឺប៉ុន្តែយើងទៀមទាយើងតស៊ូដោយសន្តិវិធីដោយអហិង្សាអញ្ចឹងគោលបំណងដែលពួកខ្ញុំព្យាយាមជួយក្នុងនោះទី1យើងជាខ្មែរដូចគ្នាពេលដែលខ្មែរមានទុកខ្មែរណាក៏ដោយ ខ្ញុំសុំសួរបងចង់ឃើញយូរនេះ ណាយករួចខ្លួន អាណាស្ពាយអាណាស្ពាយឆ្នាំងអានោះឲ្យមេ បាទទី មេមកនេះ 2អឺពួកខ្ញុំ យូន មក នេះ ស្បាត់ឡែន ចង់បញ្ជាក់ទៅយួនថា យូនមិនមែនសង្ហាដូចខ្មែរយើងទេ អ្នកឯងអាចប្រជាក្បាល អា មេ ណា ដឹកនាំ អាណា ខ្មែរបាន ថោកអានោះ ប៉ុន្តែអត់អាច អា ប្រជាក្បាលយើងជាប្រជាពលរដ្ឋបានទេ ប្រាប់បងយើងនៅព្រំ យើង ដែន ធ្វើតាមលុះត្រាអ្នកឯងដឹកនាំយើងត្រូវមែនទេប៉ុន្តែត្រូវប្រចាំថាយើងតតវ៉ា ថ្ងៃហ្នឹងវា អហិង្សា វាដឹងណាវាដឹងថាក្រុមនិស្សិតមកច្រើនវាអត់មកវាឲ្យវិសាវាដឹងថាបិនថងវានោះយុទាហានគេនោះ ហ្នឹងហើយ គេមកពីពី3នាក់ មកតែពីរបីនាក់ឃើញទាហានពីរបី បើម្សិលមិញគេពីដូចស្មោចនោះ គេច្រើនឃើញ បាទ តោះអ៊ីណាងរឹតចាំថត ខ្លាំងបង មកឆក់ ចានឹងមកធ្វើថាព្រំដែនមិនព្រោះទេបើជាអាយុណានឹងវាដឹងទឹកទឿនវាដើរទៅតាមកោកអត់មានតាមប្រជាពលរដ្ឋទេប្រជាពលរដ្ឋដើមសឹងខាងនោះនោះដើមសឹងអ្នកគណៈកម្មការព្រំដែននឹងដើមសឹង បាទ អត់មានជួយអត់មានជួយទេហើយអ្នករងគ្រោះអ្នកដឹងហេតុអីបានមិនជួយអ្នករងគ្រោះទៅជួយយូននេះវិញនឹងក្មួយ ទៅជួយយូន ខ្មែរនឹងទៅជួយយូនវិញអ្នកកាន់ច្បាប់ព្រំដែននឹង បាទខ្ញុំសួរមួយ ឥឡូវមានយើងសូមសំណូមពរថាឲ្យតម្លាក់គណៈគណៈមកតាមតារាព្រំដែនហ្នឹងអត់មួយជួយជាតិឯងទេឲ្យបានធំមកពីណាបានមកពីជាតិខ្មែររះនឹងអ្នកជួយក្មួយហ្នឹង ជួយមិនឡើយទៅធ្វើធំអី បានជាធ្វើធំហើយបងប្អូនយើងប៉ូលីសទាហានហ្នឹងគឺជួយប្រជាពលរដ្ឋដើរតាមប្រជាពលរដ្ឋយូនហ្នឹងវាប៉ូលីសអ្នកតាមអ្នកមេវាស់ព្រំដែនហ្នឹងវាដេញថាអាចគូតប៉ូលីសទាហានហ្នឹងវាទៅតាមឯងយាយគូតតាគូតអ្នករះហ្នឹងវាថាយ៉ាងបងប្អូនអ្នកកាន់ព្រំដែនក៏ជួយរះដែរប៉ុន្តែខំអំណាចគេធ្វើម៉េចនឹងឲ្យសូមរដ្ឋាភិបាលឲ្យជួយប្រជាពលរដ្ឋផងអ្នកកាន់កាប់ព្រំដែនហ្នឹងគឺកាត់ក្បាលយូនស៊ីប្រាក់ ខែយូនតម្រងក្មួយ មីងចង់ឲ្យរដ្ឋាភិបាលជួយ អើ ប៉ុន្តែ ជួយ ថ្មីថ្មីនេះអឺរដ្ឋមន្ត្រី រដ្ឋ ក្រសួង ាភិបាលក្រសួងការបរទេសអត់មកជួយជាតិខ្មែរទេ លោក ជួយជាតិយូនឯង ថាខ្មែរយើងអ្នកធ្វើដីស្រែចូល ចូលដៃចូល ចាំមីងយល់ថាម៉េចវិញ មីងអត់យល់ព្រមទេព្រោះមីងយ៉ាងមិនសំណូមពរឲ្យនិស្សិតជួយដល់ក្រៅប្រទេសបរទេស សុំ ជួយដល់ សួរ ពធាន មួយមើលបើរដ្ឋមន្ត្រីក្រសួងការបរទេសយើងនិយាយអញ្ចឹងតើបងគិតយ៉ាងម៉េចវិញលើហ្នឹង សួរខាងព្រំដែន សួរខាងព្រំដែនណាអបាទអញ្ចឹងតើមីងមានអឺបើគេអត់ដោះស្រាយឲ្យមីងគិតយ៉ាងម៉េចវិញ គិតយ៉ាងម៉េចខ្មែរប្រជាពលរដ្ឋនៅតស៊ូខំប្រឹងធ្វើ ហើយ បើសិនដៃជាពលរដ្ឋតាំងពីដូនពីតាពីដូនពីលាមកជួយធ្វើនេះគាត់ថ្ងៃនេះតកូនតចៅតស៊ូសឹកចាន់ងឹបងឹបទៅក្មួយបើគ្មានដីក្នុងកូន8នាក់7នាក់មានដីមួយហាត់ពីរហាត់រស់នៅរត់ធ្វើអី អញ្ចឹងមីងអរគុណខ្ញុំនឹងទៅតាមមីងមើលទាំងអស់គ្នា មួយឲ្យជួយ